ទាំងអស់ដែលនៅ ឲ្យឈ្នះ ជួរមុខនេះក៏នៅសូមសំណូមពរសប្បុរសជនទាំងអស់ នៅសត្រូវទាំងឡាយទាំងពួងនេះសូម ខ្វះខាតដែលចំពោះមុខហ្នឹងគឺចម្រោកព្រោះ សូមឲ្យឈ្នះ ចោលសៀមនេះបើបានបាញ់នឹងពលៈអស់ណែផ្ទះឆេះផ្ទះឆេះអីឆេះម៉ូតូឆេះអីអស់ប៉ុន្តែដែលចាំបាច់គឺចម្រោក ត្រូវយក កណាសំណូមពរចម្រោកដូចជាសង្កសីដូចជាដែកសម្រាប់ ជុកគី សំណូមពរកណាសំណូមពរថាដូចជាដែកជាសង្កសីអីបើយើងនេះចម្រោកព្រោះចាំថ្នាក់លើគិតគូមកវារៀងថាយូរដល់អញ្ចឹងសូមសប្បុរសជនដែលគុណគ្រប់ព្រះអង្គអីជួយជាចម្រោកសិនព្រោះចាំបាច់គឺចម្រោកចិត្តដល់ខែវស្សាហើយ ដល់ខែវស្សា ដែកនិងសង្កសីដើម្បីយើង កងទ័ព បានជ្រោក បងប្អូន ហើយញាតិញោមបានលឺហើយញោមណាព្រោះញោមមានសទ្ធាសាសនាចូលរួមអ្នកតិចអ្នកតិចដើម្បីមានចម្រោកដល់បងបងកងទ័ពយើងព្រោះព្រោះចិត្តដល់ខែវស្សាហើយហើយ ក្រុមហ៊ុនទៅមកក្រេមកក្រេ ផ្ទះឆេះអស់ហើយញោមឆេះអស់រលីងអត់មានអីជ្រោកទេបងហើយដើមឈើក៏អត់មានអីជ្រោកដែរបងដើមឈើក៏ឆេះផ្ទះក៏ឆេះបង អស់លឿន ព្រោះអរគុណ